សួស្តីទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូដែលយើងទៅភ្ជាប់ពាក្យរបស់បងសាលជាមួយនឹងស្រីនីអ្នកទាំងអស់គ្នាបាទនិយាយតែគឺថាយើងទៅរៀងយឺតទៅទាំងអស់គ្នាថ្ងៃនោះខ្ញុំរៀងវល់ពេកទៅទៅយឺតបណ្ដោយពេលយើងទៅដល់គឺថាឃើញមានបងសៀមានបងខាន់ណាមានពុណិតមានអីច្រើនមែនតែនមកថាចូលរួមទៅដោយសិល្បៈកសិល្បៈការនេះជាច្រើនមែនតែនតែម្ដងមកហើយនាងចូលទៅឃើញស្វាមីដ៏ល្អរបស់បងសូរ៉ាបាទកំពុងតែបំពេញកាតព្វកិច្ចជាស្វាមីបាទហើយពេលយើងចូលទៅដល់ខាងក្នុងគឺថាឃើញផ្កាស្រស់តែម្ដងមកគឺស្អាតអាចយកមកតហឹងហ្មងអញ្ចឹងពេលខ្ញុំទៅដល់ហ្នឹងគឺគេកំពុងតែធ្វើពិធីចិត្តចប់ហើយអញ្ចឹងខ្ញុំក៏មកកន្លែងហៅអីញ៉ាំនេះគឺជាប៊ូហ្វេបង្អែមនិងប៊ូហ្វេកាហ្វេបាទនិយាយទៅគឺថាកៅកាហ្វេរបស់គាត់គឺថាខ្ជូតមែនតើអ្នកទាំងអស់គ្នាតែបេប៊ីខ្ញុំខ្ជូតជាងដាក់ចុះទៅវិញកូនស្រីលើកដៃសំពះឲ្យជាប់ឃើញគេភ្ជាប់ពាក្យគឺសบายចិត្តជាងអ្នកម្ចាស់ភ្ជាប់ពាក្យទៀតមកគាត់ចិត្ត idol ដែល inspire ខ្ញុំធ្វើវាសូមលោកទីទៀងដែលមានភារៈដឹកដៃសម័យកូនស្រីបងស្នាបាទនៅក្នុងគ្រួសារបងឯងមានព្រះទ្រង់ជ័យនៅកាអស់នៅបងនៅតែមកយមែនយលេងមែនចុះចាំស្រីបងឯងទៅណាគួរដែរយ៉ាងហើយស្ដាំកាន់កដៃមែនសារបងឯងមួយមែនអត់អូ sorry តើមកគ្នាជូនពរបងស្នាឆាប់ឆាប់បន្ទាប់មកគឺថា photo session បាទថតរូបបាទថតរូបជាមួយនឹងគូស្វាមីគូទៅដើមថ្មីច្រឡំមាត់គូស្វាមីគេយល់ហូតហើយក៏បានថតរូបជាមួយម៉ាក់បងសាលក៏ដូចជាបងវេតហើយនេះគឺថាបុរសសង្ហាសៀកកំពុងតែចេញទៅទទួលមីណាទាំងបោះបង់មិត្តភ័ក្ដិរួមកៅអីចោលបាទឃើញហត់ចៅហើយបងមែនមែនខ្ញុំថតតាន់ពេលគាត់ដើរនេះគឺជាទឹកមុខបុរសដែលត្រូវគេបោះបង់ចោលបាទអូខ្ញុំណាយដប្លប់មិនតែដប្លប់វាគូស្នេហ៍ឈីបគេឥឡូវយើងមកញ៉ាំហើយទៅដល់បងញ៉ាំអីចាំបងរេវិនអើយបងរេវិនឯងញ៉ាំមិនដឹងនឹងប្រកាសអត់ចោលប្រកាសឲ្យកាត់ស្ងាត់សូមចាំបានអូខេអរគុណដែលបានជួយថ្ងៃនេះទៅមានតែថ្ងៃមុននេះបាត់ដឹងអីកោសរីថ្ងៃនេះទៀតថ្ងៃខុសទៀតប្រកាសខុសទៀតអាយ៉ាអត់ពេលអាប់ឡើយគេឡើយមានមកលើទៅមិនទេឡើយខប់ខប់អូមែនតើចង់ចង់ខោណាប្រូគេគេចង់ទីហើយតាហើយអើសួរគេបានគេសួរវិញធ្វើម៉េចអូញ៉ាំមែនបងចាប់អស់ហើយអាចំងហេកគ្រាន់តែគេសួរចូលការពេលណាចូលការពេលណាមិនទូកនេះឯងតែញ៉ាំមិនបងសង្ហាម៉ែ like youលយបាទអរិយអានឹងឆ្ងាញ់ជាងគេមែនយីមែនអញ្ចឹងពេលដែលពួកខ្ញុំញ៉ាំអីហើយបានបន្តិចខ្ញុំក៏សម្រេចចិត្តចេញមកក្រៅដើម្បីថតរូបឲ្យអូនខ្ញុំប៉ុន្តែចៃដន្យនេះគឺកំពុងតែថតតួធំពីរនាក់បាទហើយនេះសិតតែកាមេរ៉ាមែនរបស់តួធំបាទគឺថាកាមេរ៉ាមែនច្រើនជាងថតកុននេះបាទហើយខ្ញុំនេះវិញគឺថាជាប់ពាក្យគេសោះគឺសុបាយជាងម្ចាស់ជាប់ពាក្យគេទៀតបាទអូយបាទញ៉ាំទឹកសុទ្ធទេណាអញ្ចឹងនេះគឺ another photo session ចុងម៉ោងបាទI'm going to go to the hospital.
ơi, tao ơi, tao ơi, tao ơi. Cứ tha từ tia. Bye bye.